អ្នកចាត់ការ Liverpool លោក Arne Slot បានសារភាពថាការប្រកួតទល់ Manchester City មិនងាយស្រួលទេបើទោះបីជាក្រុមមកវឹកដោយលោក Pep Guardiola ពុំទទួលបានលទ្ធផលសមប្រកបមួយរយៈចុងក្រោយនេះក៏ដោយ We Active ពេជ្រកីឡាដំបងគេរបស់កម្ពុជាបំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាMan City មិនតន់ស្គាល់ពាក្យថាឈ្នះទេក្នុង6ប្រកួតចុងក្រោយរបស់ពួកគេដោយចាញ់5លើកចប់គ្នានិងស្មើ1ប្រកួតក្នុងប្រកួតចុងក្រោយបងអស់ក្រុមដែលមកពីអង់គ្លេសមិនទទួលបានជ័យជំនះទេទោះមានក្របបាល់នាំមុខ Feyenoord 3-0 ទៅហើយនៅ UEFA Champions League ដែលបញ្ចប់ក្នុងលទ្ធផលស្មើគ្នា 3-3 ទោះបីជាក្រុម Mayhew ទទួលបានលទ្ធផលខកចិត្តក្នុងមួយរយៈចុងក្រោយនេះក៏ដោយតែលោក Slot នៅតែអះអាងថាក្រុមការពារជើងឯកលីគកំពូលអង់គ្លេសនឹងប្រសាឡើងវិញហើយរំពឹងថាជំនួបរវាងក្រុមទាំងពីរនាថ្ងៃអាទិត្យនេះនឹងក្លាយជាការប្រកួតដ៏តានតឹងមួយលោកបាននិយាយថាក្នុងរយៈពេល8ឆ្នាំឬយូរជាងនេះខ្ញុំមិនធ្លាប់ឮនរណាម្នាក់និយាយថាការប្រកួតទល់ Man City នៅក្នុងទឹកដីឬនៅក្រៅទឹកដីងាយស្រួលនោះទេគ្រប់គ្នាព្យាយាមចង់បានលទ្ធផលល្អខ្ញុំក៏បានមើលការលេងរបស់ពួកគេផងដែរក្នុងការប្រកួតទល់ Brighton ពួកគេបាននាំមុខ 1-0 មុនពួកគេអាចរកបាន2ឬ3គ្រាប់ប៉ុន្តែវាមិនអាចទៅរួចបន្ទាប់មកពួកគេបរាជ័យ 2-1 ក្នុងប្រកួតទល់ Tottenham បន្ទាប់ពីលេងបាន20នាទីពួកគេគួរតែរកបាន2ទៅ3គ្រាប់មុនប៉ុន្តែពួកគេមិនអាចធ្វើបានឡើយទល់ Feyenoord ពួកគេនាំមុខ 3-0 ប៉ុន្តែចុងក្រោយការប្រកួតបញ្ចប់ដោយលទ្ធផល 3-3Man City នៅតែជាក្រុមដ៏ល្អមួយហេតុផលមួយក្នុងចំណោមហេតុផលជាច្រើនដែលខ្ញុំគិតថាលោក Pep Guardiola ជាអ្នកចាត់ការដ៏ល្អបំផុតនៅលើលោកគឺគាត់នឹងរកឃើញដំណោះស្រាយបញ្ហារបស់គាត់ពេលនេះប្រហែលជាអវត្តមានរបស់ Rodri ប៉ុន្តែយើងទាំងអស់គ្នាដឹងហើយយ៉ាងហោចណាស់ខ្ញុំយល់ថាគាត់នឹងរកបានដំណោះស្រាយហើយគុណផលរបស់ពួកគេនឹងប្រសើរឡើងវិញតែសង្ឃឹមថាបន្ទាប់ពីប្រកួតថ្ងៃអាទិត្យនេះនៅពេលត្រូវបានសួរអំពីមូលហេតុដែល Man City របូតក្របបាល់ច្រើននៅចុងម៉ោងផ្ទុយពី Liverpool អ្នកចាត់ការជនជាតិហូឡង់បានឆ្លើយថាយើងមិនតាន់បានលេងទល់នឹងTottenham នៅឡើយទេព្រោះពួកគេជាក្រុមដ៏ល្អមួយជាមួយនឹងរបៀបដ៏អស្ចារ្យវាអាស្រ័យទៅលើកលៈទេសៈដែរពួកគេរបូត3គ្រាប់ទល់ Feyenoord ប្រហែលជាអាស្រ័យទៅលើកលាករបំរុងដែលបដូរចូលប្រសិនបើអ្នកមើលក្របបាល់ទី1និងក្របបាល់ទី2បាល់បានប៉ះបង្គោលទីហើយបាល់បានហោះទៅបុកជាមួយនឹង San Diego Jimenez អំឡុងរដូវកាលនីមួយៗរឿងទាំងនេះបានកើតឡើងនៅក្នុងក្របក្រុមទាំងអស់នៅ Arsenal Odegaard បានអវត្តមានពីក្រុម Rodri មិនអាចជួយ Man City បានខ្ញុំសង្ឃឹមថាយើងមិនប្រឈមបញ្ហាដូចគ្នានោះប៉ុន្តែបើវាកើតឡើងនោះយើងមិនត្រូវឲ្យវាធ្វើឲ្យយើងពិបាកខ្លាំងនោះទេប៉ុន្តែវាជារឿងល្អប្រសិនបើតារាឆ្នើមមិនមានរបួសនៅពេលនិយាយអំពីការរបូតក្របបាល់វាអាស្រ័យទៅលើកលៈទេសៈជាច្រើនផងដែរពេលត្រូវបានគេនាំមុខ 2-0 យើងត្រូវមានការប្រថុយច្រើនខុសពីពេលយើងបាននាំមុខគេ 1-0 ហើយព្យាយាមរក្សា clean sheet Man City និង Arsenal ដែលជាក្រុមគូប្រជែងក្នុងលីករបស់ Liverpool កំពុងប្រឈមនឹងភាពស្មុគស្មាញដោយសារបញ្ហារបួសកីឡាករជាច្រើនរូបតាំងពីចាប់ដើមរដូវកាលនេះក្រុមកម្លាំងធំអវត្តមានប្រធានក្រុម Martin Odegaard រួមជាមួយនឹងកីឡាករ Julian Timber, Ben White, Ricardo Calafiori និង Bukayo Saka ដែលពួកគេបានខកខានចូលរួមការប្រកួតធំធំជាច្រើនដែលឯក្រុម Mayhew គ្មានវត្តមានរបស់ Rodri លើទីលានរហូតដល់ដំណាច់រដូវកាលនេះខណៈដែល Mateo Kovacic, Jeremy Doku, John Stones, Oscar Bob, Kevin De Bruyne និង Jack Grealish សុទ្ធតែប្រឈមនឹងបញ្ហាកាយសម្បទា Liverpool ក៏ជួបនឹងបញ្ហារបួសផងដែរដោយកន្លងមកកីឡាករសំខាន់សំខាន់ដូចជា Alisson, Trent Alexander-Arnold និង Diogo Jota ជាដើមហើយពួកគេកំពុងព្រួយបារម្ភចំពោះស្ថានភាព
របស់ Conor Bradley និង Ibrahima Konate ដែលមានអាការៈមិនស្រួលអំឡុងការប្រកួតទល់ Real Madrid ក្នុង Champions League ចំពោះបញ្ហារបួសសមាជិកក្រុមលោក Slot បានបង្ហាញការយល់ឃើញថាជាទូទៅគេតែងលើកឡើងអំពីបញ្ហារបួសប្រសិនបើមិនទទួលបានលទ្ធផលល្អដូច្នេះវាជារឿងល្អគឺគ្មានអ្នកណានិយាយអំពីកីឡាកររបស់យើងដែលរបួសទេវាមានន័យថាយើងទទួលបានលទ្ធផលប្រសើរប៉ុន្តែនៅពេលដែលអ្នកចាប់ផ្ដើមចាញ់ប្រហែលជាមានហេតុផលបែបនេះបែបនោះដូចជាពេលវេលាប្រកួតក្តៅក្នុងពេលរសៀលថ្ងៃសៅរ៍ឬកីឡាកររបួសច្រើនឬបញ្ហាណាមួយដែលធ្វើឲ្យយើងមិនអាចឈ្នះប៉ុន្តែ9ក្នុងចំណោម10ក្រុមវាដោយសារតែគុណភាពកីឡាករខ្លួនឯងគុណភាពកីឡាករគូប្រកួតឬគម្រោងក្រុមរបស់ពួកគេយើងក៏មានកីឡាកររបួសដែរប៉ុន្តែបើអ្នកជំនួសលេងបានល្អធម្មតាទេដែលយើងមិនមានអ្នកនិយាយអំពីរឿងនេះជាការពិតណាស់យើងអវត្តមានអាលីសុនដែលជាជម្រើសទី1និងសំខាន់ជាយូរមកហើយសម្រាប់ក្រុមយើងមិនមានឌីអ្គោចូតាមិនមានត្រិនក្នុងពីប្រកួតចុងក្រោយកីឡាករទាំងនេះរួមចំណែកយ៉ាងច្រើនសម្រាប់លទ្ធផលក្រុមក្នុងរយៈពេល2ឆ្នាំចុងក្រោយប៉ុន្តែជារឿងល្អដែលយើងមិនដែលនិយាយរឿងនេះលីវើពូលរំពឹងថាមែនស៊ីធីបន្តកំណត់ត្រាមិនឈ្នះរបស់ពួកគេពេលក្រុមទាំងពីរជួបគ្នានៅព្រីមៀរលីកក្នុងទឹកដីអានហ្វីលថ្ងៃអាទិត្យទី1ខែធ្នូហើយប្រសិនបើក្រុមហុងក្រហមអាចយកបាន3ពិន្ទុនោះគម្លាតរវាងក្រុមទាំងពីរនឹងកើនឡើងដល់11ពិន្ទុបច្ចុប្បន្នលីវើពូលឈរនៅកំពូលតារាងលីគកំពូលអង់គ្លេសមាន31ពិន្ទុខណៈមែនស៊ីធីឈរនៅលេខ2មាន23ពិន្ទុក្រោយលេងបាន12ប្រកួត V-Active ភេសជ្ជៈកីឡាដំបងគេរបស់កម្ពុជាបំពេញជាតិទឹកបានល្អនិងលឿងជាងទឹកធម្មតាAM Sport ដើម្បីកីឡា